បារីអេឡិចត្រូនិកមានដាក់សារធាតុគីមីនិងជាតិនីកូទីននៅពេលអ្នកប្រើប្រាស់បឺតស្រូបជាតិផ្សែងចូលទៅក្នុងរាងកាយគឺវាចូលទៅក្នុងខួរក្បាលរបស់អ្នកជក់បញ្ហានេះវាបង្កឲ្យកើតជំងឺសួតរ៉ាំរ៉ៃជំងឺដាច់សរសៃឈាមក្នុងខួរក្បាលនិងជំងឺកាំងបេះដូងជាដើម មជ្ឈមណ្ឌលនេះមេតានៅរាជធានីភ្នំពេញលោកវិជ្ជបណ្ឌិតហៀងរតនាមានប្រសាសន៍ប្រាប់វិទ្យុអសីស្រីថាអ្នកប្រើប្រាស់បារីអេឡិចត្រូនិកមានផលវិបាកធ្ងន់ធ្ងរដល់សុខភាពដូចជាអ្នកជក់បារីផងដែរលោកបន្តថាសារធាតុដែលបានប្រើក្នុងបារីអេឡិចត្រូនិកបណ្ដាលឲ្យអ្នកប្រើប្រាស់ញៀននិងប៉ះពាល់ដល់សរីរាង្គសំខាន់ៗមួយចំនួនទៀតនៅពេលដែលយើងបឺតផ្សែងបារីទៅការផ្លាស់ប្ដូរអុកស៊ីហ្សែន នៅក្នុងក្របឈាមអត់បានល្អទី1មួយទៀតគឺអាសារធាតុកាបូនម៉ូណូអុកសាយនៅក្នុងសារធាតុផ្សែងបារីហ្នឹងគឺវារំខានដល់ការចាប់យកក្របឈាមនៅជាតិអុកស៊ីហ្សែនអញ្ចឹងធ្វើឲ្យកម្រិតក្របឈាមយើងគឺអត់មានជាតិអុកស៊ីហ្សែនគ្រប់គ្រាន់ទេពេលដែលយើងជក់អាហ្នឹងច្រើនបានន័យថាការចិញ្ចឹមខួរក្បាលរបស់យើងដល់ក្របឈាមហ្នឹងគឺចាំបាច់បានគ្រប់គ្រាន់ប៉ុន្តែចិញ្ចឹមខួរក្បាលហើយសម្រាប់ចិញ្ចឹមបេះដូងចិញ្ចឹមស
ាស្មារតីដល់អារម្មណ៍ឬក៏ធ្វើឲ្យមាន depression ធ្វើឲ្យមានជំងឺថប់អារម្មណ៍ហ្នឹងគឺវាអាចកើតឡើងដែរក្រសួងសុខាភិបាលនិងក្រសួងអប់រំកាលពីថ្ងៃទី24ខែមិថុនាអំពាវនាវដល់យុវជននិងបរិវត្តឲ្យបញ្ឈប់ការប្រើប្រាស់បារីអេឡិចត្រូនិកជាបន្ទាន់ការប្រកាសនេះធ្វើឡើងនៅបន្ទាប់ពីមានការកើតឡើងនៃអ្នកប្រើប្រាស់ជាពិសេសយុវជនក្មេងៗនិងសិស្សនៅតាមសាលាក្រសួងសុខាភិបាលសង្កត់ធ្ងន់ថាការប្រើប្រាស់បារីអេឡិចត្រូនិកក្នុងចំណោមកុមារនិងមនុស្សវ័យជំទង់មានផលវិបាកធ្ងន់ធ្ងរដល់ការអភិវឌ្ឍខួរក្បាលមានអារម្មណ៍ឆាប់មួម៉ៅឆាប់ខឹងបាត់បង់ការចងចាំនិងមានជំងឺថប់អារម្មណ៍ជាដើមបន្ថែមពីនេះពួកគេនឹងបន្តញៀនជក់បារីនិងប្រើប្រាស់គ្រឿងញៀននៅពេលដែលពួកគេធំដឹងក្តីកាលពីឆ្នាំ2014ក្រសួងសុខាភិបាលបានប្រកាសហាមឃាត់ពីការប្រើប្រាស់និងការធ្វើអាជីវកម្មលក់ចែកចាយបារីអេឡិចត្រូនិកនេះនិងចេញសេចក្តីប្រកាសណែនាំបន្ថែមកាលពីឆ្នាំ2021ជុំវិញគ្រោះថ្នាក់នៃការប្រើប្រាស់បារីអេឡិចត្រូនិកក៏ប៉ុន្តែរហូតមកដល់ពេលនេះនៅតែមានជនឆ្លៀតឱកាសមួយចំនួនបន្តផ្សព្វផ្សាយលក់ផលិតផល ATP នៅលើបណ្ដាញសង្គមហើយដែលក្រសួងសុខាភិបាលចាត់ទុកថាការផ្សព្វផ្សាយនេះគឺជាទង្វើល្មើសច្បាប់គ្រូពេទ្យជំនាញឯកទេសទូទៅលោកវិជ្ជបណ្ឌិតហៀងរតនាបន្តថាការប្រើប្រាស់បារីអេឡិចត្រូនិកពីដើមដំបូងគឺគេប្រើសម្រាប់ជួយផ្ដាច់ការជក់បារីប៉ុន្តែក្រោយៗមកក្រុមហ៊ុនអាជីវកម្មផលិតបារីអេឡិចត្រូនិកបានប្រើសារធាតុគីមីនិងជាតិនីកូទីនដោយបង្កើតក្រពាន់និងទម្រង់រូបភាពដើម្បីទាក់ទាញអ្នកប្រើប្រាស់យើងមើលតាមរយៈចុងក្រោយនេះយើងឃើញថាមានការពេញនិយមមែនទែនគឺក្មេងៗចាប់ផ្ដើមងំគ្នាចេះប្រើច្រើនតាមពិតបារីអេឡិចត្រូនិកហ្នឹងពីដើមឡើយគេធ្វើដើម្បីសម្រាប់ឲ្យអ្នកដែលចង់ផ្ដាច់បារីដើម្បីជក់អាហ្នឹងទៅដើម្បីឲ្យគាត់ជំនួសបារីដែលគេដំបូងគឺគិតថាវាអត់ប៉ះពាល់សុខភាពទេប៉ុន្តែក្រោយមកគេឃើញថាអ្នកដែលប្រើហ្នឹងគឺពួកគាត់នៅតែមានប៉ះពាល់សុខភាពដូចគ្នាមិនចាញ់បារីដែលយើងជក់ធម្មតាហ្នឹងទេគឺធម្មតាគេជក់វាគេដាក់ទឹកថ្នាំទឹកថ្នាំហ្នឹងក៏វាមានសារធាតុមានដែរសូម្បីតែសារធាតុនីកូទីនក៏មានក្នុងទឹកថ្នាំវាដែរសារធាតុថ្នាំពណ៌សារធាតុសារទុកអីហ្នឹងអញ្ចឹងគឺវាធ្វើឲ្យប៉ះពាល់សុខភាពដូចគ្នាហើយគេឃើញថាអាបារីហ្នឹងផ្សែងវាច្រើនអញ្ចឹងធ្វើឲ្យផ្សែងហ្នឹងចូលទៅពុលពេញសួតហ្មងហើយទៅប្រព័ន្ធមាត់នឹងមានដំបៅនិយាយទៅផលប៉ះពាល់វាគឺអត់ចាញ់បារីជក់ធម្មតានឹងទេលោកវិជ្ជបណ្ឌិតក៏បានណែនាំដល់មាតាបិតាឬអាណាព្យាបាលត្រូវតាមដានសកម្មភាពកូនកូននិងការប្រែប្រួលអាកប្បកិរិយារបស់ពួកគេលោកមានប្រសាសន៍ថាប្រសិនបើក្មេងឬយុវជនប្រើប្រាស់បារីអេឡិចត្រូនិកពួកគេនឹងអាចឈានដល់ការប្រើប្រាស់គ្រឿងញៀនផ្សេងទៀតដូចជាកញ្ឆាឬអាភៀនជាដើមយើងឃើញថាក្មេងៗមិនទាន់គ្រប់យុប្រើវេអញ្ចឹងយើងក្នុងនាមជាអាណាព្យាបាលយើងអាចតាមដានមើលកូនយើងផងហើយជាពិសេសបើក្មេងនឹងគាត់ចេះប្រើវេប្រើអីហើយបើនៅថាគាត់ជាក្មេងដ៏ល្អទេគាត់ជាគិតសាលាតិចអីហើយហើយគាត់ជាអាចឈានទៅដល់ការប្រើប្រាស់គ្រឿងញៀនទៀតអញ្ចឹងមកយើងដឹងថាគាត់ប្រើវេយើងត្រូវតាមដានទៅពីគាត់ឲ្យបានច្បាស់ទូមានណែនាំគាត់ហើយជាពិសេសមើលការតែគុតមិត្តភ័ក្ដិរបស់កូនគាត់ហ្នឹងណាឲ្យចេះតែគុតមិត្តភ័ក្ដិល្អហើយត្រូវយកចិត្តទុកដាក់
Chấm này đã có xuống ở Bồng Vinh có bàn tranh sẽ đây là nóm bị cả tục sát ca pra bà rây electronic nâng bật tập hồ nơi tam khu sạch thàn sạc xa xa thể ra nạ nâng ai cái chân phong đại. Cơ xuống ở Bồng này nóm đã là ăn gặp hiếp chấm nọc có xuống mình tình ở Bồng rìa cho thị này khát nâng khu sạch thàn sạc xa rốt nâng ai cái chân tăng ơ trời sạp xa bì phọt bà bọt khuôn thô nơi ca pra bà rây electronic đó bộc lực ập rum năng nẹt sắc xa, bầm tang hàm tài khát cả prapra, cả chạy trái, cả chuyển đô, năng cả sập sai bên địch cam cột rụp hiệp, tang nực nong nực chùm vinh, bạ rụp ven cứ sát than sắc xa. Cơ xuống có ban làm biểu nếu đam mê đa bị đá, nạp hiệp bá, bộc lực ập rum năng nẹt sắc xa tới thời cả chun sa mặt tài cách, đam bay chặt được thiên là cá chép bản toán và sân bà rộng khơi một sự nhá tì tăng chạy trái cả chuyển đô nâng cả pra bà rây electronic. Chẳng bắp sẽ đầy bí cả thuốc bình lất và lật tập hòa thăm chua. Nẹ chua bà rây gửi trời miên ở dụ lơ bì đắp bằng bầy chân nằm. Ông ca sốc cập hiệp bị phục lốc ở đằng thà cả chua bà rây nâng cả pra thăm chua. Bản đá là ai mà nụ sạp nâng bà bót hồn thô đã xếp tới cái chết. Đã nôm ai khát băng chấm nô sẽ tới cách bà chăm chăm bà mang chiêng bà mùi rồi liên đà la nơi bà tế Campuchia. Cả thái sư của bàn rộng khơi thả nơi Campuchia khăn ông mùi chăm mùi chăm mẹ nạ sạp chấm nôn mùi mơn bà mòn nạ nơi khăn ông chấm nông nạ bà bà xa rộp chiêng bì liền nạ. Bàn thaym bì ní Campuchia chấm nay thả vật ca chiêng mà rồi học sập liên đà la ảm rít. Xâm rạp xe vẹp hiệu bá cho người rằm rây tụ tới đài chọc lạc bọn nâng ca chuộng bà rầy. Đầm bây gặp mọi khó khăn tôi xin video thông mấy xong cho subscribe rồi nháy cho lời rút bình đăng.